អាមេរិកទើបនឹងបើកការវាយប្រហារតាមអាកាសលើកោះខាករបស់អ៊ីរ៉ង់ដល់កំណត់គោលដៅលើទីតាំងយោធាជាង90កន្លែងរួមទាំងប្រព័ន្ធការពារដែនអាកាសមូលដ្ឋានកងទ័ពជើងទឹកឃ្លាំងស្តុកគ្រាប់មីននិងមីស៊ីលអ្វីដែលធ្វើឲ្យអ៊ីរ៉ង់បុកពុះនោះគឺលោកត្រាំបានគម្រាមវាយប្រហារស្ថានីយ៍គ្រប់គ្រងការនាំចេញប្រេងដែលជាសរសៃឈាមធំផ្នែកសេដ្ឋកិច្ចរបស់អ៊ីរ៉ង់ផ្ទាល់ក្រុមអ្នកវិភាគអន្តរជាតិបានលើកឡើងថាកោះខាកត្បិតតែជាដែនកោះតូចមួយក្នុងឈូងសមុទ្រពាក់ក៏ពិតមែនប៉ុន្តែដែនកោះនេះជាចំណុចយុទ្ធសាស្ត្រដ៏សំខាន់របស់អ៊ីរ៉ង់ដោយសារវាជាមជ្ឈមណ្ឌលគ្រប់គ្រងការនាំចេញប្រេងឆៅប្រមាណ 90% ជុំវិញរឿងនេះអ៊ីរ៉ង់បានគម្រាមអាមេរិកវិញថាលោកនឹងវាយប្រហារសងសឹកទៅលើហេដ្ឋារចនាសម្ព័ន្ធប្រេងនិងធម្មពលទាំងអស់ដែលមានទំនាក់ទំនងជាមួយអាមេរិកនៅតំបន់មជ្ឈិមបូព៌ាឲ្យក្លាយជាផេះតែម្ដងប្រសិនបើហេដ្ឋារចនាសម្ព័ន្ធប្រេងឆៅរបស់ខ្លួនរងការវាយប្រហារមែននោះយ៉ាងណាក៏ដោយលោកត្រាំបានបញ្ជាក់ច្បាស់ថាលោកអាចលើកលែងឲ្យហេដ្ឋារចនាសម្ព័ន្ធប្រេងលើកោះខាកប្រសិនបើអ៊ីរ៉ង់បញ្ឈប់ការរំខានដល់នាវាដឹកជញ្ជូននៅច្រកសមុទ្រ Hormuz ក៏បញ្ជាក់ថាបញ្យោងតាមសារព័ត៌មានធំៗរួមទាំង The Wall Street Journal បានឲ្យដឹងថាមន្ទីរបញ្ចកោណអាមេរិកកំពុងដាក់ពង្រាយកងកម្លាំងម៉ារីននិងនាវិកប្រហែល 5000 នាក់បន្ថែមទៀតហើយទៅកាន់តំបន់មជ្ឈិមបូព៌ាសូមចុច Follow ដើម្បីទទួលបានព័ត៌មានសង្ខេបនិងទាន់ហេតុការណ៍